សួស្តីអ្នកទាំងអស់គ្នាបាទសម្រាប់បងប្អូនថ្នាក់ទី8ឬទី9បងប្អូនអាចចូលមើលបាទដើម្បីត្រៀមបន្លងសញ្ញាបត្រဝင်ចូលសិក្សាបឋមភូមិអញ្ចឹងបងប្អូនទី9បាទការបន្លងជិតឈានចូលមកដល់ហើយឥឡូវយើងមកបង្កើតនៅក្នុងចំណេះដឹងទាំងអស់គ្នាជាមួយនឹងការកែនៅវិញ្ញាសាបន្តបន្តទៀតឥឡូវវិញ្ញាសាយើងចូលដល់វិញ្ញាសាទី20ណាវិញ្ញាសាទី20អញ្ចឹងនៅក្នុងរំលងទី1 យើងលើកយកនៅលំហាត់កេណីយ៉ាបាទយេការកេណីយ៉ាលំហាត់ហ្នឹងមាន3បងមើលលំហាត់មាន3ណាអញ្ចឹងបងប្អូនរៀនដោះស្រាយលំហាត់ហ្នឹងទៅដើម្បីបង្កើនចំណេះដឹងទាំងអនខ្នីឥឡូវយើងមើលលំហាត់ A បាទ A គេឲ្យមកស្មើនឹង1លើឬទី2នៃ2បូកឬទី2នេះ3ណាហើយបូក1លើឬទី2នៃ2ដកឬទី2នេះ3 អញ្ចឹងលម្ហាត់នេះបាទវាមិនពិបាកទេការណាយើងយកពុភាកបូគ្នាយើងត្រូវរោគភាកបាយរួមអញ្ចឹងហ៎អញ្ចឹងយើងមើលភាកបាយរួមរបស់ពុភាកបងមើលបាទគឺយើងអាចគុណចម្រាស់ទៅយើងបានភាកបាយរួមមកវាឥឡូវយើងទៅមើលដំណោះស្រាយទាំងអស់គ្នាមកបាទ ទី1យើងបាទកណីសន្សំចឹងសន្សំ a បាទ1លើឬទី2នេះ2បូកឲ្យឬទី2នេះ3បូកឲ្យ1លើឬទី2នេះ2ដកឬទី2នេះ3 បាទអញ្ចឹងដើម្បីយើងបោកប្រភាកបានលុត្រាតើប្អូនរកភៀកប aign រួមរបស់ប្រភាកនឹងបាទឃើញណាអញ្ចឹងភៀកប aign រួមរបស់ប្រភាកទាំង2នេះគឺយើងយកបាទភៀកប aign នៃបាទប្រភាកទី1នេះគុណជាមួយនឹងភៀកប aign នៃប្រភាកទី2អញ្ចឹងយើងតាមនេះមើលបាទគឺយើងបានភៀកប aign រួមមកវាគឺរឹសទី2នៃ បាទនេះ2បូកឲ្យរឹសទី2នេះ3ហ្នឹងកតាឲ្យរឹសទី2នេះ2ដកឲ្យរឹសទី2នេះ3ណាអាហ្នឹងគឺភីបាយរួមរបស់វាអញ្ចឹងបងប្អូនមើលប្រភាកទី1ប្រភាកទី1យើងមានតៃរឹសទី2នេះ2បូករឹសទី2នេះ3ហ៎អញ្ចឹងយើងត្រូវការប៉ុនេះទៀតបានបានបាទភីបាយរួមអញ្ចឹងបើយើងត្រូវការប៉ុហ្នឹងតើតយើងយកប៉ុហ្នឹងអង្គុននឹងអាហ្នឹងមកបាទអញ្ចឹងយើងគុណ បាយយើងគុណវាភីបាយប៉ុណ្ណឹងភីយកក៏យើងគុណប៉ុណ្ណឹងដែរអញ្ចឹងបើមួយគុណប៉ុណ្ណឹងវាបានប្រជាប៉ានិសណាគឺរឺសទី2នេះ2ដករឺសទី2នេះ3ហ្នឹងហើយលើអានេះបាទលើអានេះរឺសទី2នេះ2បូករឺសទី2នេះ3កតាឲ្យរឺសទី2នេះ2ដកឲ្យរឺសទី2នេះ3ហើយបូកឲ្យបូកឲ្យអានេះ អញ្ចឹងយើងតម្រូវដូចគ្នាអញ្ចឹងយើងមានប្រភេទទី2នេះមានប៉និសណាអញ្ចឹងយើងត្រូវការគុណអាហ្នឹងជាមួយនឹងអានេះទៀតມັນ معنات ភីបាយរួមអញ្ចឹងឯងអញ្ចឹងបើយើងយកអានេះទៅគុណអានេះភីបាយអញ្ចឹងយកវាទៅគុណភីយកដែរអញ្ចឹងបាទអាហ្នឹងគុណភីយកយកមួយគុណប៉ុណ្ណឹងមកយើងបានអីគេយើងបានរើសទី2នេះពីរបោះរើសទី2នេះ3ហើយបាទយើងយកអានេះគុណអានេះណា បាទឥឡូវយើងមើលប្រភាកទាំងពីរហ្នឹងគឺវាមានភាកបាយរួមហើយណាបាទដល់ពេលយើងមានភាកបាយរួមហើយយើងអាចរក្សាទុកភាកបាយរួមទៅយើងយកភាកយកបោកភាកយកបាទអញ្ចឹងយើងរក្សាទុកភាកបាយរួមភាកបាយរួមរបស់វាគឺហ្នឹងឯងបាទពីដូចគ្នាឲ្យគឺយើងមានទៅជារឹសទី2នៃបាទទី2បូករឹសទី2នេះ3ក៏តាឲ្យរឹសទី2នេះ2ដករឹសទី2នេះ3 អញ្ចឹងបងកុំឆ្ងល់ថាអានេះនៅមុខហើយអានេះនៅក្រោយដល់ពេលអានេះមកមុខវិញអានេះទៅក្រោយវិញអញ្ចឹងអាហ្នឹងវាដូចគ្នាទេផលគុណវាមានលក្ខណៈត្រឡប់អញ្ចឹងយើងដាក់អាណាមុនក៏បានដែរណាអញ្ចឹងយើងយកភីយកបូកភីយកបាទអញ្ចឹងយើងបានប៉និះដល់ឲ្យអានេះបូកជាមួយនឹងអានេះណាអូខេឥឡូវយើង សម្រួលបាទសម្រួលភីយកហើយនិងភីបាយមកមានន័យថាយើងសម្រួលភីយកជាមួយភីយកហើយនិងភីបាយនេះគឺយើងសម្រួលជាមួយភីបាយបាទมันមិនមែនយើងយកភីយកនឹងសម្រួលជាមួយភីបាយណាអញ្ចឹងយើងមើលបងមើលភីយកបាទអានេះឬទី2នេះទីបាទបូកជាមួយឬទី2នេះទីយើងបានទៅជា2ដងឬទី2នេះទី2ណា2ដងឬទី2នេះនេះទីបាទ ចំណែកអានេះមានសញ្ញាដកហើយនៅអានេះសញ្ញាបូកអញ្ចឹងវាសម្រួលគ្នាអស់មានន័យថាយើងដកគ្នាអស់ណាចំណែកអានេះវិញភាបែងយើងមើលវាចូលរូបមន្តបាទ a + b ណាយើងដាក់អានេះដាក់តួអនេះដាក់តួអបនេះអានេះ a - b អញ្ចឹងហ៎អញ្ចឹងយើងបានកតាពីរនឹងគុណចូលគ្នាយើងទាញបានរូបមន្ត មួយគឺ a² - b² a² - b² ណាបាទអញ្ចឹងយើងទាញមកអានេះទៅជារឹស t 2នៃ2លេខជាក៉េរេដល់ឲ្យរឹស t 2នៃ3លេខជាក៉េរេណាបាទអញ្ចឹងយើងបានដូចគេរឹសបាទ2ឬ t 2នៃ2ចែកឲ្យអានេះរឹស t 2ហើយលេខជាក៉េរេទៅសម្រួលគ្នាអស់នៅសល់តែលេខ2ណាបាទសល់លេខ2 អានេះដូចគ្នាណាស ਾਲ េច3អញ្ចឹងយើងបានជា2ដកឲ្យ3បាទស្មើបាទ2ឬទី2នេះ2លើ2ដកឲ្យ3ស្មើដក1ណាអញ្ចឹងដក1 1នៃភីបាយនេះយើងអត់បាច់សរសេរក៏បានហើយណាយើងមិនបាច់សរសេរវាទេយើងសរសេរតែសញ្ញាដកបានហើយអញ្ចឹងយើងដាក់សញ្ញាដក2ដងបាទនៃឬទី2នៃនេះ2 យ៉ាងហ្នឹងគឺជាចម្លើយវាណាបាទអញ្ចឹងយ៉ាងណាខ្នាដូចនេះបាទដូចនេះ A ហ្នឹងស្មើនឹង -2 ឬទី2នៃ2បាទអូខេអញ្ចឹងអស់ហើយសម្រាប់កន្សោម A យើងឥឡូវយើងមើលកន្សោមបន្តទៀតគឺកន្សោម B កន្សោម B គេឲ្យប្រធានមកបាទ2 +ឬទី2នៃ3 លើកជាក៉េរេកតាឲ្យ2 -រើស t2 នេះ3លើកជាក៉េរេដែរបាទអញ្ចឹងលំហាត់នេះបងអូនមើលបើសិនណាជាយើងពលិតបាទតួនេះបាទកតានេះជាជារូបមន្ត a + b លើកជាក៉េរេហើយនឹងអានេះ a - b លើកជាក៉េរេប្រកបជាបានក៏ប៉ុន្តែវានាំឲ្យវែងឆ្ងាយទេណាបងណាអញ្ចឹងយើងមើលវាលើកជាក៉េរេដូចគ្នា វាលកជាក៉ារ៉េដូចគ្នាអញ្ចឹងយើងគ្រាន់តែដាក់អានឹងរួមមកហើយទាំងអស់នឹងលើកជាក៉ារ៉េប្រើតាមរូបមន្តនេះគេមកយើងមើលដំណោះស្រ័យ B ស្មើនឹង2បូកឲ្យឬ T 2នេះ3លើកជាក៉ារ៉េណាដកឲ្យកតាឲ្យ2ដកឬ T 2នេះ3លើកជាក៉ារ៉េដែរអញ្ចឹងបងមើលរូបមន្តយើងអាចប្រើតាមរូបមន្ត A ក៉ារ៉េយ៉ាងហិគុណជាមួយ B ក៉ារ៉េយ៉ាងអញ្ចឹងហ្នឹងស្មើឯគេយើងអាចសេបាន A គុណជាមួយ B ទាំងអង្គលើកជាក៉ារ៉េបានយ៉ាងហិឬក៏យើងដាក់ថានេះ A ^ n គុណជាមួយ B ^ n ស្មើនឹង A គុណនឹង B ^ n បាទអញ្ចឹងស្វ័យគុណវាដូចគ្នាយើងអាចដាក់វារួមបាន អញ្ចឹងយើងបានទៅជាអីគេបាទ2បូកឬសទី2នេះ3ក៏តាឲ្យ2ដកឲ្យឬសទី2នេះ3ហ្នឹងបាទបងអូនដាក់ទាំងអស់ហ្នឹងរួមបាទស្វ័យគុណ2ណាបាទនេះក៏មានស្វ័យគុណ2នេះស្វ័យគុណ2ដូចគ្នាអញ្ចឹងយើងដាក់រួមស្វ័យគុណ2អញ្ចឹងបងមើលអានេះគឺវាចូលរូបមន្តបាទ a + b បាទ a + b ក៏តា a - b បំបញ្ញមិននឹងដដាលវាគឺស្មើទៅនឹង a² - b² ចឹងហ៎អញ្ចឹងយើងទាញវាចូលរូបមន្តមកយើងទាញអានឹងចូលរូបមន្តអីគេយើងបានជា 2² ដកឲ្យឬ t 2នេះ3នឹងលើកជាក៉េរេហើយ a² នេះគឺនៅដដាលណាអូខេឥឡូវយើងបាទពលាកអានេះមកចេញបានអីគេ y² ມັນ4យ៉ាងហែអានេះឬទី2នឹងលើងជាក៉ារ៉េវាចេញមកគឺបាន3បាទសម្រួលឬហើយនឹងក៉ារ៉េអស់បាទអញ្ចឹង x² ដដែលអានេះ4ដកឲ្យ3នៅសល់1 1ក៉ារ៉េអញ្ចឹង1ក៉ារ៉េស្មើនឹង1ណាបាទបាទក៉ារ៉េនឹងគឺអានេះណាអញ្ចឹងយើងបានអីគេ b នឹងគឺស្មើ1អញ្ចឹងដាក់ថាដូចនេះ b ស្មើនឹងស្មើ1បាទបាទបាទឥឡូវយើងបានបញ្ចប់នៅបាទកោសោម a និង b ហើយឥឡូវយើងមើល c ម្ដងណាពនមើល c គេឲ្យប្រធានមកបាទយើងមើលដំណោះស្រាយដល់អ្នកគីតែម្ដងទៅ c គេឲ្យមករឹសទី2នៃ2 + 1ចែកឲ្យរឹសទី2នៃ3 +ឲ្យ1ហើយបូកជាមួយនឹងរឹសទី ពី2នៃ2 - 1លើឲ្យឬទី2នៃ3ដកឲ្យ1បាទអញ្ចឹងបងប្អូនមើលបាទកន្សោមមួយនេះគឺកន្សោមផលបូកដូចគ្នាយើងត្រូវរកភីបាយរួមនៃកន្សោមហ្នឹងដូចគ្នាដើម្បីយើងអាចគ្នារវាបានណាអញ្ចឹងបងប្អូនមើលភីបាយរួមរបស់វាគឺបាទចាំមើលតួទី1បាទពភាកទី1នេះវាមានភីបាយវាប៉ណ្នេះ លក្ខភាពទី2វាមានភីបាយវាប៉ិនអ៊ីចឹងភីបាយរួមយើងយកបាទភីបាយរបស់តួទី1នេះគុណជាមួយនឹងភីបាយរបស់តួទី2ណាអញ្ចឹងយើងបានអីកើតមើលបាទយើងបានរឹសទី2នេះ3នេះបូកឲ្យ1ត្រូវគុណជាមួយនឹងរឹសទី2នេះ3ដកឲ្យ1អាហ្នឹងគឺជាភីបាយរួមរបស់វភីកហ្នឹងណាបាទអញ្ចឹងយើងមើលភីបាទពភីក ទី1ប្រភាកទី1វាមានភាកបាយវាប៉ានិនេះអញ្ចឹងយើងត្រូវគន់ជាមួយនឹងប៉ានិនេះទៀតអញ្ចឹងគុណប៉ានិនេះទៀតបាទហើយចំណែកអាប្រភាកទី2យើងវាមានភាកបាយប៉ុណ្ណឹងតែហើយយើងត្រូវគន់ជាមួយនឹងបាទប៉ានិនេះទៀតបាទអញ្ចឹងយើងមកអភិបាយរួមឬក៏មួយយ៉ាងទៀតប្អូនក្រំតើយើងគន់ចម្រាស់មកមាននេះហើយយើងយកអានេះគុណមកបាទជាមួយអានេះអានេះគុណជាមួយអានេះអញ្ចឹងយើង បានដូចគ្នាណាអញ្ចឹងយើងយកអានេះគុនមួយនេះមកបាទយើងយកអាហ្នឹងគុនមកពុភាកនេះណាបាទហើយចំណែកអានេះយើងគុនជាមួយនឹងពុភាកនេះវិញអូខេអញ្ចឹងបងអូនមើលបានអីគេយើងគុននេះមកបាទពុភាកហ្នឹងគឺប៉ានិនេះណាបាទឥឡូវខ្ញុំដាក់ភីបាយរួមមកហើយណាបាទ យើងគុណចម្រាស់វាតែម្ដងមានឲ្យយើងយកនេះគុណមកលើនេះមកនេះបាទយើងបានដូចជាយេបាទរើសទី2នៃ2បូកឲ្យ1កតាឲ្យរើសទី2នៃ3ដកឲ្យ1អញ្ចឹងឯងហើយបូកជាមួយនឹងអានេះអានេះបាទបូកអាហ្នឹងគុណជាមួយនឹងអានេះគឺបានដូចជារើសទី2នៃ2ដកឲ្យ1ហ្នឹងកតាឲ្យបាទរើសទី2នៃ3ហ្នឹងបូកឲ្យ1 បាទគន់មើលភៀកយកបាទវាបានពជា2កតាបាទបូកជាមួយនឹង2កតានេះអញ្ចឹងតរិយើងពលៀតបាទពលៀតវាសិនអញ្ចឹងឥឡូវយើងចាប់ដើមពលៀតមកគឺយើងយកបាទអានេះគុណឲ្យគ្រប់តួនៃបាទតួទី2នេះមកអញ្ចឹងយើងបានឲ្យគេឬទី2នេះ2គុណជាមួយរឹសទី2នេះ3បានដូចជាបាទ បានជា2 *គុណនឹង3ចឹងហ៎ព្រោះយើងដាក់រួមអញ្ចឹងបានជា6ហ្នឹងឬទី2នៃ6អញ្ចឹងយើងយកអានេះគុណជាមួយនឹងបាទដក1យើងបានជាឬទី2នៃបាទដកឬទី2នៃ2អញ្ចឹងយើងដល់ពេលយកតួលេខ1នេះតគុណម្ដងអញ្ចឹង1តគុណជាមួយអាហ្នឹងបានជាបាទឬទី2នៃ3ដកឲ្យ1បាទអញ្ចឹងអាហ្នឹងគឺពលិទ្ធមកបានប៉ានិសហ៎ណា ឥឡូវយើងពលាតអានេះម្ដងពលាតអានេះម្ដងអូខេឥឡូវយើងបានរឹសទី2នេះ2ហ្នឹងគុណជាមួយនឹងរឹសទី2នេះ3ណាអញ្ចឹងបានអីគេបានរឹសទី2នៃ6រឹសទី2នៃ2ហ្នឹងគុណជាមួយនឹង1បានទៅជារឹសទី2នៃ2អានេះដក1គុណចូលទៅបានទៅជាដករឹសទី2នេះ3ដល់ឲ្យដកឲ្យ1បាទ ទាំងអស់ហ្នឹងលើភីបៃរួមគឺអានេះចំណាយអានេះវិញគឺវាចូលរូបមន្តអីគេបាទអាហ្នឹងគឺអានេះណាបាទអញ្ចឹងអាហ្នឹងគឺអីគេ a + b អញ្ចឹងគឺ a + b a - b ដដែលបាទអញ្ចឹងអាហ្នឹងយើងបង្ហាញមកហ្នឹងគឺវាស្មើនឹងរូបមន្ត a² - b² បាទអញ្ចឹងអានេះយើងអាចសរសេរបានតែគេឬ t 2នេះ3លើកជាក៉េរដកឲ្យ 1² ឥឡូវយើងចាប់ដើមស៊ីសងភីយកបាទបងមើលឬបាទទី2នេះ6យើងស៊ីសងបាទជាមួយនឹងរឺទី2នេះ6បាទរឺទី2នេះ2យើងស៊ីសងមករឺទី2នេះ2បាទអញ្ចឹងយើងមើលឥឡូវនេះនេះរឺទី2នេះ6នេះហើយណានេះវាសញ្ញាបូកអញ្ចឹងបូកទៅបានតាជា2ដងហើយណាបាទបានជា2ដងរឺទី2នៃ6អានេះសញ្ញាគេ បាទឡានិសញ្ញាបូកអញ្ចឹងបើបូកហើយដាក់យើងត្រូវសរុបវាអស់មានហើយយើងដកគ្នាអស់ហើយបាទនេះគឺសញ្ញាបូកអានេះសញ្ញាដកអញ្ចឹងអស់ដែរហ្នឹងហើយហើយលេខ -1 ហើយនៅ -1 ឡើងទៅជា -2 -2 ហើយលឿគេនេះបាទកន្លែងនេះយើងមាណចេញមក3 3ដកឲ្យ1ណាបាទស្មើនឹងអានេះយើងអាចចាប់ពីកតាបាន យើងចាប់2ជាតាទៅវានៅសល់រឹសទីបាទទី2នៃ6 - 1 3 - 1នេះគឺ2ណាអញ្ចឹងស្មើនឹងយើងសំរួល2នៃភាយកជាមួយនឹងភាបែងមកគឺនៅសល់រឹសទី2នៃ6 - 1បាទអញ្ចឹងកន្សោម C យើងស្មើនឹងរឹសទី2នៃ6 - 1ហ្នឹងបាទ ចាំគាត់ដាក់ដូចនេះមកដូចនេះដូចនេះ4ហ្នឹងហ่ะបាទស្មើនឹងរឹសទីបាទ2នេះ6ដកឲ្យ1បាទបាទអញ្ចឹងយើងបានបញ្ចប់នៅរំងទី1ហើយ